តំណងណាសុំតិចតិចមក ការងារស្អីការងារស្អីមកពីណាពីនេះមកស៊ីមុនគេនេះអត់មានមន់មួយនោះគឺខ្ញុំតែឯងមិនបាច់ស៊ីមែនទេ គ្រូឯងក៏ចឹងដែរនេះ ហើយក៏ចឹងហើយ វល់ខ្ញុំមកគេសេហ្នឹងហើយខ្ញុំថាចង់មកណា ចូលមក លេងតំណាប់តំណាប់គ្រូឯងនេះ អញទៅហេមកអញហេ នៅបានគេញ៉ាំបង ហេមកដុតទឹកខ្មុំតំណងដកក តំណងហ្នឹង ទិញមកមិញ មកម្នាក់ឯងហ៎បង នេះឯង ចាស់គ្រូហ្នឹងវិញអីទៅណាបាត់ហើយ អូយតែហៅមកតែអីមកដុតតំណងប៉ុណ្ណឹងហៅមកគ្នាច្រើនហូបមកឆ្ងាញ់ តិចគ្រូខឹងហ៎បងតំណងមក ជឿមែនទេហ្មង គឺបងគ្រូមក អ៊ំធ្វើអីគេហ្នឹង ហេគាត់ស៊ីមកនេះចាស់សួរយ៉ាងទៀត ហើយខ្ញុំស៊ី ហើយចាញ់ខុំវីដេអូខុំវីដេអូដាក់ស៊ីរហូតដែរតែម្ដងនេះមិនហី តំណងណាសុំតិចតិចមក អឺបងដឹងមិន ហើយហ្នឹង តំណងណាសុំតិចតិចមក ការងារស្អីការងារស្អីមកពីណាពីនេះមកស៊ីមុនគេនេះអត់មានមន់មួយនោះគឺខ្ញុំតែឯងមិនបាច់ស៊ីមែនទេ សក់ក្រក់មែនអា ចិត្តខំមិនស្អីអត់មានស្អី មិនដៃមួយឯងគ្រាន់តែញ៉ាំដែរមិនបានទេ អត់កុំញ៉ៃញ៉ៃ គ្នាខំមកហ្នឹងអាគ្នាខំមកដាច់ចិត្តទៀតណា សក់ក្រក់អា អត់មានការងារត្រូវឲ្យស៊ីទេ សុំគាត់បានគ្រូឯងក៏ចឹងដែរនេះ ហើយក៏ចឹងហើយ វល់ខ្ញុំមកគេសេហ្នឹងហើយខ្ញុំថាចង់មកណា ចូលមក លេងតំណាប់តំណាប់គ្រូឯងនេះ អញទៅហេមកអញហេនេះហេមិនប៉ុណ្ចឹងទៅលើមកគេស៊ីចឹង ហើយកំរីមែន ហេមន់ខ្ញុំខ្ញុំចង់កំរិះលើកកំរិះលើមកខ្ញុំ កំរីមែន ហេអត់ដួលមិញទឹកដៃបាត់អាប៊ីនបាត់អីយើងសិនទេមើល ដួលមិនមែន អឺបាត់នេះ បត់លុយគឺទៅ អញ្ចឹងសម្រាប់បងប្អូនដល់យើងកំពុងតែជួបបញ្ហាឈឺសរសៃគៀតសរសៃចុចចកេះឈឺក្បាលមុខអាហ្នឹងអាចប្រើជាមួយនឹងអេយើងសិនយ៉ាងធានឹងបាននិយាយទៅគឺបកាញ់ខ្លាំងមែនតើហ្មងណានិយាយទៅឈឺកន្លែងណាចុកកន្លែងណាបាក់កន្លែងហ្នឹងគឺជាតែម្ដងបងប្អូនអរគ្នាបាទហើយនិយាយទៅអេយើងសិនយ៉ាងធាហ្នឹងគឺមានលក់គ្រប់25កាច់ក្រុងតែម្ដងបងប្អូនអរគ្នាបាទនិយាយទៅកន្លែងណាក៏មានលក់ដែរអញ្ចឹងណាហើយនិយាយទៅខ្ញុំប្រើជាប្រចាំដែរហ្នឹងខ្ញុំថតវីដេអូខ្ញុំចុកដាច់ជួយលួចមកអត់ទៀតហេ បងប្អូនគួរតែមានកៅអីយិនសិនយ៉ាងធាទុកក្នុងផ្ទះព្រួយអាចជួយបងប្អូនបានបងប្អូនដែលមានអាការៈដូចជាចុកដៃចុកជើងចុកចង្កេះចុកឆ្អឹងខ្នងកັບសរសៃគៀបសរសៃហើមសរសៃពតសរសៃចុកសរសៃឈឺក្បាលវិលមុខបាទគ្រុនផ្ដាសាយស្រឿសៃក្នុងខ្លួនបងប្អូនខ្ញុំសូមណែនាំបងប្អូនឲ្យប្រើជាមួយនឹងកៅអីយិនសិនយ៉ាងធាបងប្អូនអាចរកទិញបានគ្រប់ដេប៉ូតំណាងចែកចាយរបស់ក្រុមហ៊ុនកៅអីយិនសិនយ៉ាងធាបានទូទាំងប្រទេស។